ឥឡូវចូលដល់ការដោះស្រាយបញ្ហាសំណួរនឹងមានច្រើនដែរប៉ិនលើកឡើងមកដោះស្រាយនឹងគឺសំណួរអ្នកដែលបានសាកសួរនៅក្នុង YouTube អ្នកដែលបានសាកសួរនៅក្នុង YouTube នឹងតេតិននៅក្នុងការចម្រើនអាណាបាណសតិហេតុអីបានចេះតែចម្រើនទៅជួបអាការៈក្តៅអន្ទះអន្ទែងពេញកាយអញ្ចឹងមិនក៏វាទៅជាក្តៅអញ្ចឹងអានឹងជាបញ្ហាមួយហើយបញ្ហាទី2សម្រាប់អ្នកដែលសួរថាអង្គុយពេលវាមិនកើតណាហើយគាត់សួរហើយនឹងគាត់ថាកុំភ្លេចឆ្លើយសំណួរគាត់ផងណាហើយបើសិនជាភ្លេចទៅមិនទៅតែបើគាត់អង្គុយវាមិនកើតណាបាត់ជើងពេលភ្នែននឹងវាមិនកើតជើងស្ដាំលើជើងឆ្វេងវាមិនកើតចុះបដាក់ជើងឆ្វេងលើជើងស្ដាំវិញកើតទេឬក៏សន្ទោបជើងបានទេឬក៏យ៉ាងម៉េចក៏ថាសូមអនុគ្រោះនឹងជួយប្រាប់គាត់ផងអានឹងមួយទៀតទៅមួយទៀតរឿងអ្នកចម្រើនឃើញការចម្រើននឹងវាជាទូទៅភាកច្រើនសត្វទៅជួបហើយរឿងការចម្រើនទៅវាចិញ្ចឹមទឹកមាត់ខ្លះចេញទៅក៏លេបខ្លះចេញទៅមិនលេបក៏មានខ្លះទៅក៏ហៀមកក្រៅទៀតក៏មានដែររឿងពេលហ្នឹងណាចាំដោះស្រាយតែ3សំណួរហ្នឹងសិនទេហើយពេលក្រោយចាំដោះស្រាយបន្តទៀតរឿងបញ្ហាចម្រើនអាណាបាណសតិជាទូទៅអាណាបាណសតិនេះគឺការកំណត់ការរលឹកនៅទាំងហើមចេញនិងហើមចូលកំណត់ដឹងយកមកជាអារម្មណ៍ដើម្បីធ្វើកាយនិងចិត្តឲ្យស្ងប់ដើម្បីកម្ចាត់បង់នៅភាពរីមីនៃអារម្មណ៍ភាពតានតឹងនៃអារម្មណ៍ក៏ដូចជាភាពនៃការលំបាកកាយឬក៏ពិបាកចិត្តឬក៏យើងហៅថាដើម្បីញ៉ាំងសមាធិចិត្តឲ្យកើតឡើងដើម្បីបាននៅសេចក្តីសុខស្ងប់នៅពេលដែលចម្រើនដូចអ្នកចម្រើនទៅជួបអញ្ចឹងតាមដានដង្ហើមចេញចូលទេប៉ុន្តែមិនក៏វាទៅជាក្តៅអន្ទះអន្ទែងពេញកាយទៅវិញនៅក្នុងអត្តភាពរបស់យើងអញ្ចឹងមិនផ្សារភ្ជាប់ទៅសំណួរថ្ងៃមុនមានអ្នកសួរអំពីខណ្ឌ5មានន័យថាម៉េចខណ្ឌ5នោះបើនិយាយទៅគឺសំដៅទៅលើកំណរឬក៏កងណាខណ្ឌនោះបានន័យថាជាចំណែកទាំង5អត្តភាពរបស់យើងនឹងចំណែកកំណរនៃរូបកំណរនៃវេទនាសញ្ញាសង្ខារវិញ្ញាណមិនគេហៅថាខណ្ឌ5ណាជាកងជាកំណរនៃរូបវេទនាសញ្ញាសង្ខារវិញ្ញាណនៅក្នុងខណ្ឌទាំង5នេះបើយើងបែងចែកជាប្រភេទហ្នឹងគឺវាជាខណ្ឌ5ប៉ុន្តែបើយើងបំប្រួញសេចក្តីនៃខណ្ឌទាំងឡាយ5ហ្នឹងគឺមានត្រឹមតែរូបធម៌នាមធម៌រូបសភាវៈនៃរូបសត្វហ្នឹងដល់តែវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺវាជានាមធម៌ណាជានាមធម៌អញ្ចឹងនឹងបើយើងនិយាយដល់ខ្លីមកពំប្រួយដល់ខ្លីមកបើយើងនិយាយ
ពីអត្តភាពចាប់ពីចុងសក់ដល់បាតជើងនេះវាផ្ដុំទៅដោយធាតុ6នៃធាតុ6ធាតុ6ហ្នឹងគឺទី1បាតវៃធាតុគេថាធាតុដីលក្ខណៈរឹងនៅក្នុងកាយហ្នឹងគឺធាតុដីទី2អបោធាតុលក្ខណៈរាវជ្រាបសើមនេះទុនជ្រាបសើមរាវហ្នឹងគឺធាតុដីធាតុទឹកអបោធាតុទី3គឺតេជោធាតុធាតុភ្លើងមានលក្ខណៈក្តៅទី4គឺវាយោធាតុហៅថាធាតុខ្យល់ដែលបក់លហើយចុះក្នុងកោរជកាយរបស់យើងដល់ទៅទី5គេហៅថាអាកាសធាតុធាតុដែលស្ថិតនៅក្នុងចន្លោះនៃរាងកាយចន្លោះណាដូចចន្លោះត្រចៀកចន្លោះមាត់ឬក៏រន្ធច្រមុះអីហ្នឹងចន្លោះទាំងអស់ហ្នឹងគេហៅថាអាកាសធាតុណាដល់ទៅធាតុទី6ហ្នឹងគេហៅថាវិញ្ញាណធាតុហ្នឹងធាតុសម្រាប់កំណត់ដឹងវិញ្ញាណធាតុហ្នឹងណាជាតិកំណត់ដឹងដល់ទៅពេលយើងចម្រើនទៅនៅពេលហ្នឹងធាតុពេលខ្លះយើងចម្រើនតែវាយោធាតុទេប៉ុន្តែក្នុងអត្តភាពហ្នឹងពេលខ្លះវាកើតមកធាតុផ្សេងមកជាមួយដែរបើយើងពោលតាមកម្មដ្ឋានវាអាចកើតនៅក្នុងគេហៅថាចតុធាវវដ្ឋានកម្មដ្ឋានហ្នឹងមកជាមួយផងបានន័យថាកម្មដ្ឋានដែលកើតឡើងក្នុងការកំណត់ដឹងនៅធាតុដីទឹកភ្លើងខ្យល់ហ្នឹងវាមកជាមួយដែរនេះវាមកជាមួយដែរសម្រាប់យើងអ្នកដែលបដិបត្តិដែលយើងមិនធ្លាប់បានសិក្សាមិនធ្លាប់បានស្វែងយល់យើងតែងតែផ្លែចឹងហើយវាជាធម្មតាទេវាតែងតែមានចម្ងល់ហើយព្រោះយើងមិនធ្លាប់ជួបមិនធ្លាប់ស្គាល់ដូចជាបតវ័យឬក៏អបោតេជោជាពិសេសដែលម្ចាស់សំណួរសួរថាមិនក៏ចម្រើនហ្នឹងវាទៅក្តៅយើងធ្លាប់ដឹងហើយថាវាយកតេជោវាក្តៅប៉ុន្តែដល់លក្ខណៈក្តៅបែបម៉េចយើងអត់ដឹងទេប៉ុន្តែដល់យើងចម្រើនទៅយើងជួបនៅធាតុក្តៅក្តៅអន្ទះអន្ទែងខ្លះក្តៅត្រឹមជើងខ្លះក្តៅត្រឹមកខ្លះក្តៅក្បាលអីចឹងទៅក៏មានដែរខ្លះក្តៅទាំងអស់ចាប់តាំងពីចុងជើងឡើងរហូតដល់ប្រហែលក្បាលខាងលើក្តៅទាំងអស់ក៏មានដែរខ្លះក្តៅដោយខណៈក៏មានដែរអាហ្នឹងហើយជាលក្ខណៈនៃតេជោធាតុធាតុភ្លើងអញ្ចឹងមកគេសួរថាតើធាតុភ្លើងមានលក្ខណៈបែបម៉េចតើលក្ខណៈរបស់ធាតុភ្លើងគឺមានលក្ខណៈក្តៅលក្ខណៈក្តៅនឹងហើយគឺជាបតតឋានរបស់ធាតុភ្លើងនេះធាតុភ្លើងមានលក្ខណៈក្តៅនេះភ្លើងនឹងគឺមានក្តៅជាលក្ខណៈមានភ្លើងទៀនភ្លើងធូបយើងទេនេះគឺសំដៅទៅលើសភាវៈក្តៅនៅក្នុងកោរជ្ជកាយរបស់យើងនឹងអញ្ចឹងហើយនៅពេលដែលយោគីវចរទាំងឡាយចម្រើនពេលខ្លះធាតុនឹងវាកើតពេលខ្លះកើតទាំង6ក៏មានពេលខ្លះវាកើតទាំង3ពេលខ្លះវាកើតចង់និយាយថាវាកើតនឹងធាតុនឹងវា6នឹងវានៅជាមួយគ្នាហើយប៉ុន្តែចង់និយាយថាពេលដែលចម្រើនពេលខ្លះវាកម្រើកធាតុណាមួយនិយាយថាវាផុសមកវាដូចជាដុះដាលមកច្រើនជាងគេនេះវាពូតផ្ដុំច្រើនជាងគេដូចអ្នកខ្លះអញ្ចឹងចម្រើនណាពេលខ្លះខ្យល់នឹងច្រើនពេញកាយនឹងច្រើនយកតែមែនតែរហូតពេលខ្លះឃើញកាយខ្លួនឯងដូចខ្យល់ព្យុះអីចឹងទៅណាដូចខ្យល់ព្យុះអញ្ចឹងខ្លះទៅដូចខ្យល់នឹងវាគួចឡើងអញ្ចឹងទៅវិលឡើងអញ្ចឹងទៅ
ប៉ុន្តែកាយនឹងវាត្រូវមានធាតុទាំង6ហ្នឹងនៅក្នុងហ្នឹងហើយណាវិញ្ញាណធាតុសម្រាប់កំណត់ដឹងហ្នឹងវាដឹងនៅក្នុងលក្ខណៈធាតុទាំង5ហ្នឹងប៉ុន្តែយើងឆ្ងល់ថាចុះបើវាកើតឡើងធាតុនឹងវាក្តៅនឹងយើងត្រូវធ្វើម៉េចថាវាកើតវាកើតទៅយើងមិនបាច់ទៅគិតមិនបាច់ទៅខ្វល់វាទេណាមិនបាច់ទៅគិតខ្វល់ទេសំខាន់យើងត្រូវដឹងខ្លួនយើងថាតើយើងចម្រើននឹងយើងមានអីមកជាអារម្មណ៍បើយើងនិយាយពីអានាបាណសតិអារម្មណ៍របស់អ្នកដែលអង្គុយនឹងគឺពិនិត្យមើលតែដង្ហើមចេញនឹងចូលមកជាអារម្មណ៍ទេបើកើតឡើងក្តៅក្តោយរឹងកាយក្តោយដូចអ្នកខ្លះជាចម្រើនសម្រាប់សរឹងខ្លួនអស់ហ្មងក៏មានដែរអាហ្នឹងហើយអារឹងហ្នឹងហើយគេហៅថាបាតុវៃធាតធាតដីណាអ្នកខ្លះចម្រើនទៅពេលខ្លះវាតិចជួងកាលវាដូចជាលក្ខណៈផើតផើតមកក្នុងខ្លួនដូចជាទឹករលកបោកមកអញ្ចឹងក៏មានដែរណាហ្នឹងគឺលក្ខណៈអបោធាតណាអបោធាតបោធាតវាកើតឡើងមកដូចអ្នកអង្គុយហូរទឹកមាត់ឯហ្នឹងសត្វតែលក្ខណៈអបោធាតដែរពេលខ្លះនេះវាមិនមែនត្រឹមតែរាវជ្រាបសើមពេលខ្លះវាហៀចេញមកពីក្អូមមាត់ហ្នឹងជុំកាអង្គុយទៅដូចខ្យល់វាបុកឡើងទៅជាកពេញទឹកមាត់ហ្នឹងពេលខ្លះណាណាដូចអ្នកសួរថាហេតុអីបានអង្គុយវាហូរទឹកមាត់ជាចេញទឹកមាត់មែនពេលខ្លះខ្យល់វាបឺតពីក្រោមមកពេលខ្លះវាដូចជាបឺតស្រូបមកដូចបញ្ចេញខ្យល់ហ្នឹងវាដូចវាស្រូបកពេញទឹកមាត់ហ្នឹងឲ្យបញ្ចេញទឹកមាត់មកកាន់តែច្រើនមកអញ្ចឹងផ្សារភ្ជាប់មួយសំណួរទី2ចាំបើចេញទឹកមាត់និយាយត្រូវទៅម៉េចឈប់ចម្រើនសិនខ្ជាក់ចោលឬក៏យើងត្រូវលេបថាលេបក៏មិនបាច់លេបខ្ជាក់ចោលក៏មិនបាច់ខ្ជាក់ខ្ចោលបាត់តែមាត់ធម្មតាតាមតែដង្ហើមទៅណាតាមតែដង្ហើមចេញនឹងចូលឲ្យជាប់មកអ្នកខ្លះយូរទៅទឹកមាត់ហ្នឹងវាជ្រាបតាមយ៉ងកហ្នឹងទៅខាងក្នុងវិញបាត់អស់ទៅអត់មាននេះខ្លះទៀតវាអត់ធ្លាក់ទៅក្រោមវិញទេវានៅនឹងក្អូមមាត់យើងហ្នឹងអញ្ចឹងយើងមិនបាច់លេបមិនបាច់ដាក់ចុះទៅខ្ជាក់ចោលយើងទុកនឹងទៅតាមដង្ហើមទៅពេលណាដែលយើងឈប់ចម្រើនចាំយើងខ្ជាក់ចោលទៅដល់តនេះម្ចាស់សំណួរចំណុចហ្នឹងណាបើកាលណាលេបចុះបើលេបវិញយើងធ្វើម៉េចឧទាហរណ៍ថាចុះមកលេបវិញមួយប្រជើនយើងធ្វើម៉េចវិញបើថាបើសិនជាយើងលេបថាលេបវាជាតបានលេបវាជាចូលទៅវិញប៉ុន្តែវាគ្រាន់តែថាដាច់ចង្វាក់នៃដង្ហើមខ្យល់ណាពេលណាដែលយើងកំពុងតែតាមពេលហ្នឹងខ្យល់វាកំពុងតែឡើងចុះជក់ហើយកំពុងតែកើតឡើងហើយចង្វាក់នៃដង្ហើមដល់ពេលណាដែលយើងលេបទឹកមាត់ចូលទៅវាធ្វើឲ្យចង្វាក់ហ្នឹងវាដាច់ចង្វាក់ដង្ហើមហ្នឹងវាដាច់វាទៅជាខ្យល់ហ្នឹងវែងស្មើពីអាទី1មកវិញឧទាហរណ៍ថាយើងបានដល់ខ្យល់ទី3ឬក៏ចិត្តស្ងប់ហើយណាចិត្តស្ងប់ហើយដល់ពេលដែលយើងទឹកមាត់ហ្នឹងហើយយើងលេបវាទៅវាដាច់អាចរន្ធនៃខ្យល់ហ្នឹងវាធ្លាក់ទៅខ្យល់ធម្មតាវិញវាអត់កើតមកដល់ដល់អាកន្លែងទី3ទី4ដែលយើងកំពុងចម្រើនហ្នឹងទេអញ្ចឹងវាធ្លាក់ទៅទី1មកទៀតហើយអញ្ចឹងយើងលេបវាបានហើយប៉ុន្តែវាធ្វើឲ្យការចម្រើនរបស់យើងវាយឺតយូរវាធ្លាក់ទៅសារដើមមកវិញណាធ្លាក់ទៅសារដើមអញ្ចឹងវិធីសាស្ត្រនៅក្នុងពេលហ្នឹងបើជួបទឹកមាត់ហ្នឹងយើងក៏មិនបាច់លេបហើយក៏មិនទាន់បាច់ខ្ជាក់ចោលទេយើងទុកនៅហ្នឹងហើយតែមិនបាច់គិតទេនៅតាមតែដង្ហើមទៀតទៅហើយនៅពេលដែលសិនជាវាចម្រើនពួកអ្នកខ្លះចម្រើនទៅហើយយូរយូរទៅទឹកមាត់ហ្នឹងវាបាត់ទៅវិញតែឯងអូបើសិនជាវាមិនបាត់ទេពេលដែលយើងដាក់ពីចម្រើនទៅយើងខ្ជាក់ចោលវិញទៅអាហ្នឹងគឺជាការយល់ដឹងណាហ្នឹងហើយហ្នឹងហើយម្ចាស់សំណួរគាត់បានស្ដាប់ហ្នឹងហើយស្ដាប់បានអញ្ចឹងសំណួរហ្នឹងយល់ហើយឥឡូវរៀបពិធីក្តៅមកវិញចុះបើចម្រើនទៅជួបហើយយើងត្រូវធ្វើម៉េចថាជួបក៏ជួបចុះមិនបាច់កំណត់ដឹងមិនបាច់ទៅខ្វល់ទេ
បើកាលណាដែលយើងចម្រើននឹងដូចអាត្មាបញ្ជាក់ពីខាងដើមថាយើងមានតួនាទីរលឹកដឹងនៅដង្ហើមចេញចូលអញ្ចឹងអារម្មណ៍របស់យើងសរុបមកវិញដូចអាត្មានិយាយថាចំណុចសំខាន់អ្នកចម្រើនដង្ហើមចេញចូលដែលហៅថាអាណាបានសតិនឹងវាមាន3ចំណុចដែលយើងត្រូវចាំកុំឲ្យភ្លេចទី1សតិនឹងរលឹកខ្យល់ឲ្យតាន់ឲ្យជាប់ញៀននឹងគឺដឹងកំណត់ឲ្យជាក់ច្បាស់នៅខ្យល់ឡើងនឹងចុះឲ្យប្រកាសកុំឲ្យភ្លេចកុំឲ្យវង្វេងដល់ថាទី3អារម្មណ៍អារម្មណ៍នឹងគឺត្រូវបដោតថាតើក្នុងការចម្រើននឹងអារម្មណ៍របស់យើងនឹងវានៅជាមួយដង្ហើមចេញចូលឬក៏អត់គឺអារម្មណ៍ដែលយើងអង្គុយនឹងគឺលោកឲ្យយើងកំណត់ដឹងអារម្មណ៍គឺដង្ហើមចេញចូលតែម្យ៉ាងឯងបើយើងចម្រើនទៅជួបអារម្មណ៍បែបណាដែលខុសអំពីអារម្មណ៍ដង្ហើមចេញចូលទៅលះចោលកំគិតកំរវល់វាព្រោះមិនមែនជាអារម្មណ៍ដែលយើងត្រូវគិតទេនឹងជំរាបជូនដល់ខ្លីអញ្ចឹងណាសម្រាប់អ្នកដែលចម្រើនជួបហ្នឹងបើកាលណាដែលយើងភ្លេចខ្លួនពេលខ្លះយើងអត់ដឹងថាខ្លួនយើងចម្រើនខ្យល់ឯដល់តែពេលទៅជួបអារម្មណ៍ដតៃខាងក្រៅយើងវង្វេងខ្លួនយើងភ្លេចអារម្មណ៍ហ្នឹងវាទៅតោងអារម្មណ៍ដតៃក្រៅពីដង្ហើមចេញចូលដល់ពេលហ្នឹងវាធ្វើឲ្យចិត្តយើងរីមាយឡើងហើយចិត្តយើងលែងស្ងប់ហើយពេលហ្នឹងវាខុសអារម្មណ៍របស់កម្មដ្ឋានខុសអញ្ចឹងយើងត្រូវធ្វើម៉េចថាយើងកើតឃើញបែបណាក៏ដោយមិនអាចរវល់ទេបានន័យថាដោះចិត្តដោះអារម្មណ៍ហ្នឹងកុំគិតកុំទៅរវល់សំខាន់គេហៅថាក្របខណ្ឌរបស់យើងឯព្រំដែនរបស់យើងឯគឺដង្ហើមចេញនឹងចូលឯនេះទេអញ្ចឹងអ្វីដែលក្រៅពីដង្ហើមចេញចូលមិនមែនជាអារម្មណ៍ដែលយើងត្រូវគិតទេអានេះជាចំណុចដែលគប្បីយល់បើកាលណាដែលយើងអត់យល់យើងភ្លេចខ្លួនឧទាហរណ៍ថាចម្រើនពេលខ្លះវាអត់ទៀងឯរឿងសភាវៈធរហ្នឹងគឺវាកើតឡើងមកហើយដល់ពេលហ្នឹងវាក្តៅអញ្ចឹងដល់ក្តៅយើងអត់យល់យើងលះអារម្មណ៍ដង្ហើមរបស់យើងពីដើមមកយើងតាមដង្ហើមហ្នឹងដល់មកកើតខ្យល់ក្តៅវាយោហ្នឹងដែលយើងចម្រើនដំបូងហ្នឹងវាឡើងចុះធម្មតាដល់យូរយូរវាកើតទេចូលធាតហ្នឹងវាក្តៅដល់ក្តៅយើងភ្លេចដង្ហើមចេញចូលយើងមកកំណត់ដឹងនៅលក្ខណៈក្តៅមកវិញអញ្ចឹងបានន័យថាអារម្មណ៍របស់យើងវាបែកហើយវាខុសប្រកបដែរហើយវាខុសពីអារម្មណ៍ពិតដែលយើងកំពុងតែចម្រើនហើយបានន័យថាចិត្តរបស់យើងវាលះអារម្មណ៍ដែលជាព្រំដែនកំណត់ដែលយើងត្រូវតោងនោះយើងមករំលងហួសទៅអារម្មណ៍ខាងក្រៅផ្សេងអំពីក្របខណ្ឌរបស់ខ្លួនឯងហើយគេថាដើរខុសផ្លូវហើយនៅពេលដែលយើងលះអារម្មណ៍ដង្ហើមចេញចូលបើសិនជាយើងមកតោងអាដង្ហើមក្តៅនឹងមកវិញវាកាន់តែធ្វើឲ្យយើងកាន់តែក្តៅឡើងក្តៅឡើងក្តៅឡើងកាន់តែក្តៅតែថែមទៅទៀតធ្វើឲ្យយើងពិបាកទ្រាំឧទាហរណ៍ដូចអ្នកអង្គុយកើតចុកជើងឬក៏វេទនាតឹងណែនអញ្ចឹងដល់យើងអង្គុយទៅយើងអត់លះអាវេទនាតឹងណែននឹងចេញយើងគិតទៅដាក់ចិត្តទៅអញឈឺជើងអញពិបាកទ្រាំណាអញចុកណាដល់ទៅដាក់ភ្នែនឡើងបរិកម្មថានឹងឈឺចុកណាដល់អញ្ចឹងវាអត់មានកើតខ្យល់ស្ងប់ខ្យល់ល្អិតអីទេវាកើតតែអាឈឺណាចុកណាព្រោះអីជីវ័នតែចិត្តហ្នឹងវាសោយអារម្មណ៍តែឈឺហើយចុកចុកហើយឈឺហ្នឹងវាមានទៅណាវានៅតែបរិកម្មជីវ័នហ្នឹងវានៅតែហ្នឹងចិត្តហ្នឹងវានៅតែជាប់ជាមួយអាឈឺចុកចុកឈឺថ្ងៃណាក៏ទន្ទិញអាចុកឈឺអារម្មណ៍ហ្នឹងវាសន្សំតែឈឺឈឺយូរយូរលែងចូលធោះលែងអារម្មណ៍ហ្នឹងដាក់ទៅកាន់ដង្ហើមចេញចូលឬក៏លក្ខណៈកម្មដ្ឋានហ្នឹងឲ្យវាត្រូវយូរយូរវាទៅជាភ្នែនណាក៏គិតតែពីកន្ទុកន្ទិញឬក៏គិតតែពីតោមនោះគិតតែពីសន្សំជីវ័នចិត្តជាមួយតែអាឈឺណាឈឺណាពិបាកណាចុកណាស់មិនដឹងថ្ងៃណាផុតមិនដឹងថ្ងៃណាវារួចខ្លួនអើយកម្មក្រាស់មែនទេចេះថាទៅហ่ะ
គេទៅរីមេតាមពិតវាខុសតវាខុសអារម្មណ៍តាមពិតយើងត្រូវលះវាបើកាលណាវាឈឺវាឈឺហើយប៉ុន្តែយើងកុំគិតវាទៅវាអត់សូវធ្វើទុកទេហើយយើងអង្គុយយូរយូរទៅវាឆាប់បាត់ទៅវិញដល់តែពេលយើងដល់ពេលអង្គុយវាភ្លេចខ្លួនគេថាមោហៈចាំមិនអង្គធោះពុទ្ធជាម្ចាស់លោកថានៅពេលណាដែលមោហៈកើតគឺសតិរលត់តែព្រោះធម៌ពីរហ្នឹងវាបរិបាកគ្នាកាលណាអ្នកអង្គុយប្រកបដោយសតិស្មារតីល្អមោហៈអត់ចូលមកទេភាពវង្វេងអត់ចូលទេពេលណាដែលយើងរលត់សតិមោហៈវាចូលមកវិញណាមោហៈវាចូលមកចូលមកធ្វើឲ្យយើងវិញវ៉ាន់អត់ស្គាល់ទេអញអង្គុយអីដឹងអីអាពិតប្រកបទេយូរយូរគិតទៅពីរវើរវាយបាណាបាណីទៅអានឹងហើយជាលក្ខណៈដែលយើងអត់បានយល់ពីវិធីសាស្ត្រនៃការចម្រើននឹងអញ្ចឹងយើងត្រូវយល់ចំណុចហ្នឹងអញ្ចឹងហើយបានអ្នកខ្លះហ្នឹងឃើញអង្គុយនៅតែឆ្ងល់តែអញមិនជាតែនៅតែវេទនានៅតែឈឺបានអីឈឺបើជីវណ្ណចិត្តរបស់យើងហ្នឹងយើងគិតតែពីជាប់ទៅរឿងតែឈឺហ្នឹងយើងអត់មកតាមដង្ហើមផងហ្នឹងមកកាលណាយើងតាមតែដង្ហើមមកអាឈឺហ្នឹងយូរយូរវាបាត់ទៅវិញហីបើអត់កើតទេប៉ុន្តែយើងវាអត់ទេណាគិតតែពីបរិកម្មពិតគិតតែពីសន្សំចិត្តតែឈឺណាស់ចុកណាស់ពិបាកទ្រាំណាស់តឹងណាស់ណែនណាស់ដល់អញ្ចឹងវាមានរួចខ្លួនឯណាភ្នែនណាក៏ឈឺភ្នែនណាក៏ធ្វើមុខជូរភ្នែនណាក៏អង្គុយអែលជើងអាហ្នឹងមកពីយើងចម្រើនអាឈឺនឹងដាក់មុខហើយអាហ្នឹងឯងវាខុសវិធីសាស្ត្រហើយអាឈឺនឹងពេលខ្លះអង្គុយដំបងឈឺល្មមឯងដល់តែអង្គុយតែគិតឈឺណាងដាក់អារម្មណ៍តែកន្លែងឈឺនឹងយូរឈឺឈឺយកតែមែនតែនព្រោះយើងវាចម្រើនឲ្យវាឈឺអញ្ចឹងវាអត់ត្រូវតាមពិតវាជាអារម្មណ៍ដែលយើងត្រូវលះប៉ុន្តែដល់យើងវាភ្លេចខ្លួនវង្វេងទៅវាទៅយកអារម្មណ៍ដែលត្រូវលះហ្នឹងយកមកដាក់ទុកក្នុងចិត្តទៅវិញអញ្ចឹងហើយវាត្រឡប់អញ្ចឹងហើយបានវាចេះតែប្រតិកម្មក្នុងការចម្រើនហ្នឹងធ្វើឲ្យពិបាកក្នុងការអង្គុយពិបាកក្នុងការចម្រើនអញ្ចឹងក្នុងការដែលយើងចម្រើនជួបក្តៅគឺអញ្ចឹងដែរបើឃើញហើយយើងអត់លះវាទេយើងទៅដាក់ចិត្តតោងយកអាក្តៅនឹងវាកាន់តែក្តៅក្តៅទៅវិញអញ្ចឹងដើម្បីរំលត់បង់នៅអាធាតក្តៅនឹងយើងត្រូវធ្វើម៉េចតាមលក្ខណៈខ្យល់ហើយក្នុងកាយរបស់យើងមកវិញទៅយើងកុំគិតក្តៅយ៉ាងម៉េចក៏ក្តៅទៅវានឹងបាត់ទៅវិញហើយអត់បញ្ហាទេនឹងសំណួរទី2ហើយសំណួរទី3រឿងអង្គុយនេះវាជាធម្មតានៅក្នុងច្បាប់របស់អ្នកបដិបត្តិគឺត្រូវប្រើឥរិយាបថអង្គុយនេះច្បាប់ក្នុងឥរិយាបថអង្គុយច្បាប់ក្នុងឥរិយាបថអង្គុយជាប្រធានប៉ុន្តែមិនមែនលោកពោលថាអ្នកកើតធរហ្នឹងដល់តែអង្គុយហ្នឹងបានកើតមិនមែនទេបានន័យថាអ្នកកើតធរហ្នឹងអាចកើតគ្រប់ឥរិយាបថទាំង4បានអង្គុយឈរដើរដេកបានប៉ុន្តែគ្រាន់តែថាឥរិយាបថជាធំដែលបុគ្គលអាចអង្គុយធរឆាប់កើតអាចដែលធ្វើធម៌ឲ្យឆាប់ស្ងប់ឬក៏យើងអាចចម្រើនវាឲ្យបានយូរពេលបានគឺមានតែឥរិយាបថអង្គុយនឹងទេពួកអីបើយើងឈរអត់មានឈរអីយូរបានទេមិនអញ្ចឹងដើរហ្នឹងក៏មិនមែនជាតែដើរយូរបានទេអត់បានទេអានេះដល់ពេលដេកហ្នឹងក៏មិនមែនដេកប្រកបថាបានជាប់ក្នុងកម្មដ្ឋាននឹងយូរដែរអញ្ចឹងមានតែឥរិយាបថអង្គុយនេះតែមួយគត់ដែលអាចអង្គុយបានយូរជាទូទៅបើសិនជាអ្នកដែលយើងមិននិយាយពីបុគ្គលដែលចូលនិរោធសមាបត្តិទេបើថាចូលនិរោធសមាបត្តិអាចអង្គុយបាន7យប់7ថ្ងៃណែនិរោធសមាបត្តិប៉ុន្តែបើសម្រាប់អ្នកដែលត្រឹមមកលក្ខណៈស្ងប់ជាអបនាសមាធិអាចអង្គុយធ្វើទុកក្នុងចិត្តក្នុងការស្ងប់កាយស្ងប់ចិត្តនឹង
អង្គុយបានមួយយប់មួយថ្ងៃណាមួយយប់មួយថ្ងៃអាចតាំងនៅបានមួយយប់មួយថ្ងៃអានឹងសម្រាប់បុគ្គលដែលមានអបិន្នាចិត្តអាចចូលបានក្នុងឥរិយាបថអង្គុយមួយយប់មួយថ្ងៃបានណាមួយយប់មួយថ្ងៃបានអានឹងចឹងអញ្ចឹងហើយចំណុចនៃការអង្គុយនេះវាជាប្រធាននៃឥរិយាបថទាំង3អញ្ចឹងហើយបានពុទ្ធជាអង្គម្ចាស់តម្រូវឲ្យយើងអង្គុយជាធំព្រោះការអង្គុយនេះជាឥរិយាបថមួយសំខាន់ដែលងាយឲ្យយោគីវិចារអ្នកចម្រើនសមាធិនឹងអាចធ្វើចិត្តនឹងឲ្យបានស្ងប់ជាងឥរិយាបថដទៃឥរិយាបថ3ទៀតឈរដើរដេកនឹងគឺគេហៅថាឥរិយាបថអមឥរិយាបថអមនឹងបានន័យថាវិក្រៀកចងចិត្តជាមួយឥរិយាបថអង្គអង្គុយអង្គុយប៉ុន្តែអាត្មាបញ្ជាក់អញ្ចឹងថារឿងកោធរនេះវាមិនមែនតែឥរិយាបថអង្គុយបានកោធរទេពុទ្ធអត់មានសំដែងថាដល់អង្គុយបានកោធរក្រៅពីអង្គុយអត់កោធរមិនមែនអញ្ចឹងទេណាហើយចំណុចនេះឃើញធម្មាចារ្យខ្លះឬក៏យោគីវិចារខ្លះប្រកាន់ណាខ្លះដល់ប្រកែកគ្នាទៀតសង្ឃតាខ្លះឬតែគេកោធរក្នុងឥរិយាបថឈរឬក៏ឥរិយាបថដើរឬក៏ឥរិយាបថដេកនឹងបដិសេធថាអត់កោទៀតណែប្រាប់ថាកោតនឹងក៏អត់ជឿដែរណែរហូតដល់ប្រមាទតេះដៀលថាគេចិត្តថាអញ្ចឹងទៅក៏មានតាមពិតនឹងយើងវាបញ្យលច្បាស់ដល់ខ្លួនយើងទេប្រកាន់មមតិថេខ្លួនយើងប៉ុន្តែតាមពិតវាមិនអញ្ចឹងទេអញ្ចឹងចំណុចនៃការកោតធរនេះយើងមើលសំបែសម័យព្រះយើងមើលព្រះអានន្ទនោះក៏លោកសម្រាប់ធរនោះក៏មិនមែនសម្រាប់ឥរិយាបថអង្គុយដែរឥរិយាបថដើរអត់ទេបាននិយាយទៅខុសគេផងឥរិយាបថអានន្ទនេះសម្រាប់ធរហ្នឹងមិនដេកមិនដើរមិនឈរមិនអង្គុយច្រឡោះឥរិយាបថទាំង4មកហើយសួរថាអានន្ទហ្នឹងមិនក៏សម្រាប់ធរអញ្ចឹងដូចវាមិនពិតទេថាទេរឿងសម្រាប់ធរនេះគណៈចិត្តនេះវាកើតឡើងក្នុងការសម្រាប់នេះដូចនិយាយអញ្ចឹងវាមិនប្រកាសក្នុងឥរិយាបថណាមួយទេតាមឧបនិស្ស័យរបស់យោគីវិចារម្នាក់ម្នាក់អញ្ចឹងអ្នកដែលប្រកាន់នៃប្រកាន់ហ្នឹងនៅក្នុងការប្រកាន់ថាឥរិយាបថមួយមួយបានកើតធន់គឺមិនត្រូវទេនៃអាត្មានិយាយអញ្ចឹងប៉ិនយើងត្រូវប្រកាន់ថាក្នុងចំណោមឥរិយាបថនៃការបដិបត្តិធម៌នេះធ្វើសមាធិហ្នឹងគឺឥរិយាបថអង្គុយហ្នឹងព្រះលោកឲ្យជាប្រធាននៃឥរិយាបថដតីអាហ្នឹងនឹងអញ្ចឹងប៉ិនក៏ប្រកាន់ថាទេដល់តែអង្គុយហ្នឹងបានហៅថាអ្នកសមាធិអ្នកកើតធម៌មិនអង្គុយដើរឈរអត់ទេມັນការធរមែនទេណាកុំប្រកាន់ចឹងស្ដាប់កន្លែងហ្នឹងឲ្យតាន់តាមពិតខ្ញុំកណាអាត្មានិយាយច្រើនណាចំណុចហ្នឹងណាបើអ្នកដែលបានស្ដាប់ក្នុងខ្សែអត្ថសម្លេងខ្ញុំកណាអាត្មាហ្នឹងມັນជាពិបាកយល់អីទេប៉ុន្តែអ្នកដែលមិនបានធ្លាប់ស្ដាប់មិនធ្លាប់បានសិក្សាប្រហែលជានៅតែឆ្ងល់ហ្នឹងហើយចំណុចហ្នឹងនៅតែប្រកាន់ប្រកែកឆ្លោះគ្នារឿងឥរិយាបថអញ្ចឹងក្នុងការអង្គុយនេះបើសិនជាមិនមានច្បាប់ច្បាស់លាស់ទេបើទៅជាអនាថាបតៃមែនទេហៅថាយើងមិនមានឯកសន្តានច្បាស់លាស់ទេវាមិនដឹងឯកសន្តានណាភិក្ខុមិនដឹងឯកសន្តានណាសាមណេរមិនដឹងអ្នកណាជាឯកសន្តានសីលវ័នសីលវតីឬក៏ឧបាសកឧបាសិកាយើងអត់ដឹងទេសំបីតែផ្លូវលោកចឹងបើសិនជាថាមនុស្សទាំងអស់គ្នាស្លៀកពាក់ដូចគ្នាវាមិនបានបញ្ជាក់ថាមនុស្សហ្នឹងវាលក្ខណៈបែបម៉េចដូចគោនិងក្របីជើង4ដូចគ្នាប៉ុន្តែលក្ខណៈគោហ្នឹងវាយ៉ាងម៉េចលក្ខណៈក្របីហ្នឹងវាយ៉ាងម៉េចមែនទេណាអាហ្នឹងឲ្យដឹងអញ្ចឹងអញ្ចឹងលក្ខណៈជាសត្វចតុបាទដូចគ្នាប៉ុន្តែប្រភេទនៃសត្វចតុបាទហ្នឹងវាផ្សេងគ្នាណា
វាផ្សេងគ្នាអលក្ខណៈសេះនឹងលាក៏ចឹងដែរវារៀងវាដូចគ្នាប៉ុន្តែសេះនឹងលានឹងវាមិនដូចគ្នាទេណាលក្ខណៈសម្គាល់នឹងមានលក្ខណៈផ្សេងផ្សេងគ្នាក្នុងក្រសួងអាចដូចព្រះមហាក្សត្រដូចមិនដូចគេហៅថាព្រះមហាក្សត្រវាមានអីខ្លះចឹងទៅមានរាជបល្ល័ង្កមានគ្រឿងក្រងរាជមកុដអីផ្សេងផ្សេងប្រខ័ណ្ឌអីផ្សេងផ្សេងលក្ខណៈមិនគេហៅថាជាព្រះមហាក្សត្រអប្រធានាធិបតីលក្ខណៈបែបម៉េចនាយករដ្ឋមន្ត្រីបែបម៉េចអសម្បីតែឋានៈឋានៈហ្នឹងមិនក៏គេមិនស្លៀកពាក់ឲ្យវាដូចគ្នាទៅចាំបាច់មានឋានៈនាយឧត្តមសេនីយ៍នាយឧត្តមសេនីយ៍ត្រីឧត្តមសេនីយ៍តូឧត្តមសេនីយ៍ឯកឬក៏វរៈសេនីយ៍ឯកវរៈសេនីយ៍តូវរៈសេនីយ៍ត្រីឬក៏នាយពលបាលធ្វើអីចាំបាច់ធ្វើអញ្ចឹងទេថាដើម្បីកុំឲ្យច្រឡំគ្នាវិជាបញ្ញត្តិធម៌មែនប៉ុន្តែអាបញ្ញត្តិហ្នឹងដើម្បីកុំឲ្យយើងវាច្រឡំគ្នាដោយឥរិយាបថអញ្ចឹងចង់និយាយថាអាការកើតធម៌ហ្នឹងវាកើតធម៌មិនប្រកាន់ក៏ពិតមែនប៉ុន្តែដើម្បីបញ្ជាក់ថាឥរិយាបថផ្ដើមនៅក្នុងការកើតធម៌ក្នុងការចម្រើនហ្នឹងវាត្រូវមានលក្ខណៈជាក់លាក់ក្នុងឥរិយាបថដែរមិនចេះតែអនាថាបតៃតាមចិត្តនឹកឃើញអ្នកខ្លះវាទៅជាលក្ខណៈប្រមាថខ្ជិលច្អូសជួងកាលអង្គុយកើតទេប៉ុន្តែអត់អង្គុយទេសុកចិត្តធ្វើដើរដល់ដើរទៅវាអត់កើតធរទៅវិញទៅរេមីទៅខ្លះទៅខ្លួនឯងអង្គុយកើតទេប៉ុន្តែมันអាចទ្រាំទ្រនឹងវេទនាបានចូលភ្នែនណាក៏អត់ពេនភ្នែនណាគិតទៅពីគួយសដោកជើងអញ្ចឹងទៅនេះចងាងដាក់គេទៅតែឯងម្នាក់ឯងអញ្ចឹងទៅនេះដែលអាងថាសដោកក៏បានដែរវាកើតអាសេចក្តីប្រមាថនឹងវាកើតឡើងមកវិញអានឹងចង់និយាយអញ្ចឹងចង់និយាយថាវាកើតអាសេចក្តីប្រមាថប៉ុន្តែវាលែងវាលែងត្រង់ថាពុតបោសັດខ្លះគាត់ជើងគាត់ពិការมันអាចបត់បានវាត្រង់អញ្ចឹងអញ្ចឹងចង់ឲ្យគាត់ពេលណាមិនកើតវាអត់ទេអញ្ចឹងដល់សន្តោសព្រោះជើងគាត់វាបត់វាមិនកើតមកពេលវាមិនបានអញ្ចឹងវាត្រង់អញ្ចឹងយើងត្រូវធ្វើម៉េចតម្រូវឲ្យគាត់នឹងដល់តាពេលបានធ្វើសមាធិកើតអញ្ចឹងមកជីវិតគាត់នឹងធ្វើសមាធិមិនកើតព្រោះគាត់ពេលកើតតែយ៉ាងម៉េចអត់ទេអញ្ចឹងយើងមើលទៅតាមលក្ខណៈជាក់ស្ដែងរបស់បុគ្គលដែលចម្រើននឹងដែរវិញដូចអាត្មានិយាយអញ្ចឹងវាជៀសវាងថាអាអរិយបត្តិដែលមិនមានក្រិតត្រឹមត្រូវនឹងវាទៅជាការដាក់សេចក្តីប្រមាថអាងថាសន្តោសក៏បានអីក៏បានអញ្ចឹងអញស្រួលមិនពេនពេនប្របាក់ចឹងអីអញ្ចឹងម្នាក់ម្នាក់អង្គុយសមាធិសន្តោសឲ្យស្បាបស្បាបអូដេកក៏ស្រួលដែរអញ្ចឹងចូលសមាធិគិតទៅពីលូនម្នាក់ម្នាក់អានៀលពេញនឹងប៉ះអ្នកខ្លះធាត់ដូចជ្រូកទៅទៀតទៅមើលទៅអូយ៉ាប់មើលទៅមកមែនទេទាំងអស់គ្នាដូចអាត្មានិយាយអញ្ចឹងអាហ្នឹងវាជាក្រិតមួយដើម្បីគ្រៀកនៅរបៀបរៀបរយរបៀបរៀបរយរបស់យោគាវិចរផងណាប៉ណ្ណក៏លោកមិនមែនឲ្យប្រកាន់មមតែក្នុងអរិយបទមួយមួយដែរអញ្ចឹងឆ្លើយសរុបសង្ខេបនៃមកវិញអាត្មានិយាយហ្នឹងវាបើកវងកញ្ចក់ទូទៅហើយប៉ណ្ណឥឡូវឆ្លើយបិទមកវិញថាយើងអាចអង្គុយក្នុងលក្ខណៈសន្តោសជើងបានក្នុងអរិយបទដែលយើងមិនអាចបត់បានมันអាចពែនបានព្រោះជើងយើងវាមានបញ្ហាណាខ្លះជើងធ្លាប់បាក់ខ្លះជើងធ្លាប់មានគ្រោះថ្នាក់អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងហើយពែនมันបានទេយើងសន្តោសជើងទៅខ្លះទៀតទៅគាត់ចាស់អង្គុយมันកើតអញ្ចឹងហើយជួងកាអង្គុយទៅវាអត់អាចទប់ខ្លួនបានទេត្រូវប្រើកៅអីឬក៏ត្រូវផ្អែកនឹងជញ្ជាំងអញ្ចឹងយើងអាចណាអាចធ្វើតាមលក្ខណៈជាក់ស្ដែងអញ្ចឹងមកប៉ណ្ណកុំឲ្យតែវាធូរអញ្ចឹងនាំគ្នាធ្វើអញ្ចឹងទៅម្នាក់ម្នាក់គាត់ទៅអង្គុយទៅប្អាយតែជញ្ជាំងអត់កើតទេ
មកក្នុងអង្គធម៌ហ្នឹងលោកថាកាលណាបើយោគីវចរអង្គុយក្នុងទីផ្អែកនៅពេលដែលមានទីបង្អែកនៃខ្នងហ្នឹងវាធ្វើឲ្យភាពកំជិលអាភាពខ្ជិលច្អូសហ្នឹងគេហៅថាកោសច្ចៈហ្នឹងវាកើតឡើងអង្គុយហ្នឹងវាទៅជាលក្ខណៈបដោយអារម្មណ៍បដោយចិត្តដល់បដោយអារម្មណ៍បដោយចិត្តហ្នឹងពេលខ្លះអង្គុយហ្នឹងមិនមែនអង្គុយសមាធិវាទៅអង្គុយដេកណាប់តរនេះវាទៅអង្គុយដេកទៅវិញអាទៅអង្គុយដេកហ្នឹងអាហ្នឹងវាអត់កើតធម៌ព្រោះអាមានគ្រឿងទប់បើយើងអង្គុយអត់មានទីបាំងបិទទប់ខ្នងយើងទេយើងអង្គុយទៅវាមានពំនឹងនៃការទប់ហ្នឹងវាជួយបញ្ញាក់ស្មារតីយើងផងដល់តែយើងអាងមានអីទប់ខ្នងយើងមើលពាក្យច្រើនអ្នកអង្គុយទៅឲ្យតែមានកន្លែងផ្អែកផ្អែកគិតទៅពីអង្គុយអង្គុយគិតទៅវង្វេងនឹងងុយដេកបាត់លក់បាត់ណាប៉ិនបើយើងអត់ផ្អែកអត់អីប៉ិនក្នុងករណីខ្លះចាស់គាត់មិនអាចអង្គុយបានណាមិនអាចអង្គុយបានអញ្ចឹងហើយយើងដាក់ឲ្យគាត់ផ្អែកទៅអត់ទាស់ខុសអីទេណាអត់ជួងកាលអ្នកដែលមិនអាចបត់ជើងបានអញ្ចឹងយើងមិនអាចពែនបានអញ្ចឹងឲ្យគាត់សន្ទោបទៅវាអត់ទាស់ខុសអីទេចំណុចហ្នឹងប៉ុន្តែកុំលេងមកអង្គុយហ្នឹងគឺសន្ទោបដាក់គ្នាពេញទឹកពេញដីហ្នឹងអាហ្នឹងចោលក្រឹតនៃកិច្ចបដិបត្តិហើយហ្នឹងស្ដាប់ឲ្យតន់ណាស្ដាប់ឲ្យតន់ចំណុចហ្នឹងហ្នឹងម្ចាស់សំណួរហ្នឹងសូមយល់ផងណាចំណុចហ្នឹងអ្នកអាងតើមិនអង្គុយពែនភ្នែនក៏បានដែរគាត់ទៅពីសន្ទោបយល់តើដេកក៏បានដែរអញ្ចឹងខ្ជិលបដ ாய் គាត់ទៅពីដេកដល់ដេកមានបានធោះមិនដេកធ្វើធោះធ្វើដបងទៅយូរលងុយទៅដេកទៅកោតភាពខ្ជិលឡើងទៅកោសច្ចៈកើតឡើងអញ្ចឹងបើសិនជាយើងជើងមានបញ្ហាយើងអាចសន្ទោបបានអត់ទាស់ក៏អីទេឬក៏ពេលឧទាហរណ៍ថាយើងអង្គុយពែនហើយជើងរបស់យើងវាស្ពឹកឬក៏វាមានបញ្ហាអីចឹងទៅដល់យើងដាក់ធម៌មកវិញឬក៏មិនបាច់ដាក់ឯងយើងអង្គុយហើយវាមួយម៉ោងឬកន្លះម៉ោងហើយយើងអត់ចង់ដាក់ឯងយើងនៅស្ដាយចង់អង្គុយទៅទៀតចឹងយើងប៉ុន្តែវាដូចជាឈឺជើងមិនអាចទ្រាំបានទេអ្នកថ្មីថ្មីចឹងយើងធ្វើទៅម៉េចសន្ទោបជើងទៅប៉ុន្តែយើងមិនបាច់លាចិត្តអារម្មណ៍យើងដាក់តាមភ្នែនហ្នឹងទេយើងនៅតែតាមអារម្មណ៍ជាមួយដង្ហើមចេញចូលចឹងទៅយើងព្យាយាមចម្រើនទៅទៀតទៅព្យាយាមចម្រើនទៅទៀតទៅបាត់ចុកហើយយើងលើកភ្នែនមកយើងចម្រើនតទៅទៀតទៅអាហ្នឹងក៏ជាឧបាយមួយជួយអបស្ទប់ចំពោះអតិកម្មិកបុគ្គលបានន័យថាអ្នកដែលមិនទាន់ចិត្តនឹងណោនៅចិត្តកំពុងតែវឹកហាត់នៅឡើយបើសម្រាប់តែចិត្តដែលវឹកហាត់បានគេដាក់មកភ្នែនតដាក់តលើកភ្នែនតដាក់ចុះវិញហ៎ប៉ុន្តែយើងសម្រាប់អ្នកអតិកម្មិកបុគ្គលថ្មីឬក៏អ្នកដែលមិនទាន់អប់រំចិត្តបានមួយម៉ោងនោះរុះរើ3 4ដងអ្នកខ្លះអ្នកខ្លះទៅព្យាយាមខ្លាំងណាស់ក្នុងការមួយម៉ោងរើ2ដងអញ្ចឹងទៅខ្លះមួយម៉ោងឬម្ដងអញ្ចឹងទៅវាតាមការវឹកហាត់បានឬក៏មិនទាន់បានដល់អ្នកដែលគេវឹកហាត់បានមកភ្នែនលើកឡើងមកតលតែមួយម៉ោងឬ2ម៉ោងមកគេដាក់មកវិញគេអត់ព្រោះរើទេអាហ្នឹងគេអប់រំបានអញ្ចឹងយើងកុំព្យាយាមដាក់ចុះទូរៈរបស់យើងយើងព្យាយាមរាល់ថ្ងៃបន្តទៅទៀតទៅវាគង់តែនឹងវឹកហាត់ចិត្តបានទេវាណាស់តែយើងនឹងភ័យច្រើនចន្ទលោកចង់តែចម្រើនឲ្យបានដោយចិត្តចង់ឲ្យការធေါ်បានដោយចិត្តដល់ការធေါ်ព្រៀមព្រៀមដោយចិត្តតាំងខ្ជិលធ្វើមើលធន់នឹងទៅបើកឆ្នាំងដូចបើកបាយយកមកហូបឆ្អែតព្រៀមព្រៀមហ្មងឧទាហរណ៍ថាបាយក្នុងឆ្នាំងមុនទៅជាបាយមួយឆ្នាំងវាឆ្លងកាត់ពេលវេលាដែរទៅធ្វើស្រែណែថែសន្ទូងសណាបជួររស់រហូតដល់ស្រូវនឹងថែដល់ចិញ្ចរោតបោកបែនរហូតដាក់ចង្រុករហូតដល់មកកិនជាអង្ករអង្ករហើយយើងមកដាក់ក្នុងឆ្នាំងនេះសូថាវាចំណាយពេលប្រមាណតម្មមបានបាយមួយឆ្នាំងហ្នឹងយើងគិតតែប៉ុណ្ណេះទៅ
តម្មបានបាយមួយឆ្នាំហ្នឹងវាត្រូវចំណាយពេលប្រមាណអញ្ចឹងដែលយើងចង់បាននៅការស្ងប់កាយស្ងប់ចិត្តអារម្មណ៍នៃការសុខកាយសុខចិត្តហ្នឹងក៏យើងត្រូវយល់ចំណុចហ្នឹងមិនមែនត្រឹមតែមួយភ្នែនហ្នឹងគឺបានដោយចិត្តយើងដំបានយើងខ្ជិលយើងឈប់ធ្វើទៅទៀតអត់ទេត្រូវមានការព្យាយាមរាល់ថ្ងៃត្រូវព្យាយាមរាល់ថ្ងៃកុំឲ្យអកុសលនិងលោភៈការលោភតាមចិត្តដែលចង់ហ្នឹងដល់ប្រហែលចង់ទៅវាទៅជាខ្ជិលទៅវិញអានេះវាជាបញ្ហាកិលេសរបស់យើងទៅវិញឯងអញ្ចឹងព្យាយាមរាល់ថ្ងៃជួនកាលយើងប្រឡែងចិត្តយើងយើងមិនដែលបានអប់រំចិត្តហ្នឹងវារាប់ឆ្នាំមកហើយ cluster តែមួយជីវិតទៅហើយដល់យើងមកអង្គុយអប់រំចិត្តតែម្ដងពីរដងហើយយើងចង់ឲ្យចិត្តស្ងប់វាមិនស្ងប់បើចិត្តហ្នឹងវាបដោយរាប់ឆ្នាំមកហើយហើយយើងចង់មកឲ្យអង្គុយមកផ្លែនឲ្យវាស្ងប់ហើយមិនវាមិនបានដូចចិត្តយើងអញ្ចឹងតែគិតចំណុចហ្នឹងខ្ញុំអាត្មាថាចង់ការធម៌អាត្មាចាំនិយាយលេងថាអូមហាខំណាបើមិនខំគឺអត់ហើយហើយធម៌នេះគឺព្យាយាមណាព្យាយាមណាស់តាំងចិត្តណាគេថាអធិចិត្តណាគឺការតម្កល់ចិត្តតាំងចិត្តមាំណាស់ប្រឹងប្រែងណាទើបអាចឆ្លងផុតនឹងទទួលពលនៅរស់នៃសេចក្តីសុខស្ងប់កាយស្ងប់ចិត្តបានធ្វើលេងលេងបានទេរឿងកិច្ចបដិបត្តិនេះអាត្មាស្លាប់ជួបកូនសិស្សជាណាយជុងកាលទៅខ្លះធ្លាប់ជាសាលាបល័យជាន់ខ្ពស់រៀនបរិយត្តិធម៌សម័យដើមសម័យមុនខ្លះសម័យសម្ដេចជួនណាតអីចឹងក៏មានដែរហើយគាត់ធ្លាប់បួសធ្លាប់រៀនភាសាបល័យសំស្ក្រឹតចេះច្រើនទ្រឹស្ដីដល់មកអង្គុយសមាធិគាត់ក៏វីក្បាលគាត់ថារៀនទន្ទិញមេត្តារៀនទន្ទិញបល័យសំស្ក្រឹតដូចជាមិនពិបាកដូចអង្គុយសមាធិអង្គុយពិបាកណាស់អង្គុយសមាធិនេះយ៉ាប់រាប់រយដងយ៉ាប់ជាងតន្ទិញធរទៅទៀតគាត់ថាសុំចាញ់ហើយណាសុំចាញ់ហើយពីមុនតន្ទិញធរអាសិក្ខាវិន័យបល័យសំស្ក្រឹតអីថាវាពិបាកប៉ុន្តែដល់មកធ្វើសមាធិបានដឹងសមាធិមិនងាយទេបងគាត់ថាអ្នកដែលធ្វើសមាធិបានមួយមួយគាត់សុំសរសើរណាស់សរសើរមែនទេអ្នកដែលអប់រំទូលមានចិត្តបាននេះអស់ចិត្តនេះវាពិបាកណាស់នេះគាត់សារភាពអញ្ចឹងគាត់សារភាពខ្លួនគាត់ទេគាត់មិនមែននិយាយអ្នកដតីណាគាត់សារភាពអើលោកគ្រូឲ្យខ្ញុំកណាសុំចាញ់ហើយសុំចាញ់ហើយនេះពីមុនថាវាខន់ដល់មកអង្គុយសមាធិនេះថាវាយ៉ាប់មួយយ៉ាប់វេទនានោះវេទនាមកគាត់ថាសុំសរសើរឬអ្នកណាកោធរបានធរឆ្លងផុតស្ងប់កាយចិត្តនេះគាត់ថាសរសើរពោះវាមិនងាយនេះមិនងាយអប់រំទូលមានចិត្តនឹងបានហើយសភាពនៃចិត្តហ្នឹងគឺវាអញ្ចឹងមែនព្រះលោកថាជាធម្មជាតិដែលគេទូលមានបានឲ្យកម្រពាក្យថាកម្រហ្នឹងគឺវាក្រនឹងអប់រំបានទេមិនមែនថាអប់រំមិនបានគ្រាន់តែថាវាត្រូវការពេលវេលាត្រូវការការតាំងចិត្តត្រូវការការព្យាយាមរបស់យើងដែរអាហ្នឹងទើបអាចទៅរកលទ្ធផលនៃការស្ងប់កាយស្ងប់ចិត្តរបស់យើងបាននឹងហើយប៉ុន្តែចោះសម្រាប់ម្ចាស់សំណួរហើយមួយទៀតសំណួរសួរពីថ្ងៃមុននោះអ្នកសួរអំពីការស្ងប់ហ្នឹងតើអាចស្ងប់គ្រប់ពេលវេលាបានឬទេសម្រាប់ការស្ងប់នេះបើនិយាយទៅសម្រាប់ព្រះអរិយបុគ្គលអានឹងលោកស្ងប់គ្រប់ពេលគ្រប់វេលាបានសម្រាប់ពុទ្ធជនត្រឹមតែលក្ខណៈកល្យាណពុទ្ធជននេះការដែលស្ងប់បានគ្រប់ឥរិយាបថទាំង4ហ្នឹងលុះត្រាតែការវឹកហាត់ឲ្យបាននៅអបនាចិត្តក្នុងអបនាឈានអានឹងអាចស្ងប់បានគ្រប់ឥរិយាបថទាំង4បើត្រឹមតែជាខនិកសមាធិឬក៏ជាឧបចារសមាធិទេគឺស្ងប់ស្ងប់
មួយគណៈមួយគណៈឬក៏ស្ងប់ក្នុងឥរិយាបថតម្កល់ក្នុងអង្គនៃអារម្មណ៍អង្គឈាននៅពេលប្រឡែងចិត្តគឺលែងស្ងប់មកវិញទៀតហើយអត់ទេអញ្ចឹងការស្ងប់ទៅបានគ្រប់ឥរិយាបថគ្រប់ពេលគ្រប់លាបានលុះត្រាតែអ្នកនោះបានវឹកហាត់ញ៉ាំងអបនាឈានឲ្យកើតឡើងគ្រប់ឥរិយាបថទាំង4នឹងទើបអាចស្ងប់ជាប្រក្រតីបានណែដល់អបនាចិត្តកើតឡើងក្នុងការវឹកហាត់ក្នុងអបនាឈានដោយអំណាចនៃវស័យទាំង5សិនស្ទាត់ជំនាញហើយមាននៅឧបេខាចិត្តដែលជាបាទព្រោះឧបេខាចិត្តហ្នឹងគឺវាជាចិត្តឯកដែលជាចិត្តត្រនៅកុសលធម៌ថ្នាក់អបនាហ្នឹងឲ្យតាំងនៅមាំបានជាទូទៅយើងឃើញថាយោគីវិចារទាំងឡាយអ្នកបដិបត្តិទាំងឡាយភាកច្រើនហ្នឹងមិនសូវឆ្លងទៅដល់កន្លែងហ្នឹងទេព្រោះទៅដល់កន្លែងហ្នឹងគឺត្រូវការវឹកហាត់ព្យាយាមខ្លាំងណាស់ណាទើបអាចទៅបាននឹងឆ្លើយសំណួរមួយទៀតជាគម្រប4ហើយម្ចាស់សំណួរហ្នឹងក៏គាត់ក៏កំពុងតែមើលក៏កំពុងតែស្ដាប់ដែរប៉ុន្តែស្ដាប់បានប៉ុណាយល់បានប៉ុណាមិនដឹងទេប៉ុន្តែនេះការបកស្រាយទៅតាមវិធីសាស្ត្របច្ចេកទេសជាបទពិសោធន៍ផងក៏ដូចជាទៅតាមអ្វីដែលធ្លាប់ជួបផងហើយមួយទៀតគឺជាកិច្ចមួយដែលយើងគប្បីយល់បន្ថែមពីលើកិច្ចបដិបត្តិនឹងផងអញ្ចឹងសម្រាប់ការដោះស្រាយសំណួរពុទ្ធបរិស័ទយើងសម្រាប់រាត្រីថ្ងៃសុកនេះសូមបញ្ចប់ប៉ុណ្ណេះចុះហើយវិលមកជួបពេលក្រោយហើយចង់បញ្ចប់នេះសូមថ្លែងអំណរគុណជូនបន់ដល់បាសិកាពលវុទ្ធារីណែវុទ្ធារីនៅខាងរដ្ឋ Massachusetts នៅខាងសហរដ្ឋអាមេរិកណាពីថ្ងៃមិញហ្នឹងបានផ្ញើថវិកាបច្ច័យ4ណាប្រគេនចំពោះខ្ញុំគណៈអាត្មាហ្នឹងមួយចំនួនហើយនឹងបច្ច័យសម្រាប់ចង្ហាន់មួយចំណែកផងដែរនឹងបាសិកាពលវុទ្ធារីនៅខាងរដ្ឋ Massachusetts សហរដ្ឋអាមេរិកនឹងហើយហើយសូមអរគុណច្រើនណាស់ហើយមិនធ្លាប់បានជួបគ្នាទេប៉ុន្តែគាត់ជា friend ក្នុង Facebook នឹងគាត់ជ្រះថ្លាក្នុងកិច្ចបដិបត្តិឲ្យតែងព្យាយាមស្ដាប់ជារឿយរឿយនៅក្នុងកិច្ចបដិបត្តិដែលខ្ញុំគណៈអាត្មាចែករំលែកនឹងការបង្ហោះនឹងគាត់តែងតែតាមដានស្ដាប់ហើយគាត់ក៏ជ្រះថ្លាហើយក៏ព្យាយាមក្នុងការបដិបត្តិខ្លួនគាត់រាល់ថ្ងៃផងដែរហើយក៏ជ្រះថ្លាមានអ្នកមកខ្មែរពីម្សិលមិញហ្នឹងក៏គាត់បានផ្ញើអត្ថវិការនឹងមកតាមអ្នកដែលស្គាល់នឹងមកប្រគេនពីថ្ងៃមិញអញ្ចឹងសូមអរគុណច្រើនណាស់ហើយសូមចំណែកនៃធម្មទានក៏ដូចជាទឹកចិត្តសូមទទួលបានសេចក្តីសុខហើយពុទ្ធបរិស័ទទាំងអស់គ្នាផងដែរសិស្សគុណទាំងអស់គ្នាសូមទទួលបានសេចក្តីសុខហើយបរិបូរដោយបញ្ញាសមត្ថភាពគ្រប់គ្រប់គ្នាហើយអនាគតជាតិសូមមកដល់ទីបំផុតរំលត់បងនៅអាសវៈដល់នៅព្រះនិព្វានណាទាំងអស់គ្នាជាចុងបញ្ចប់ថ្វាយមកគំលាចម្រើនពលីហើយជួយសែម្នាក់មួយដើម្បីជាធម្មទានផងអរគុណច្រើនហើយក្នុងអាទិត្យនេះប្រហែលជារវល់ដែរណាអាទិត្យនេះរវល់ពេញរវល់ពេញតែម្ដងរវល់តដល់ដាច់ខែណារវល់អញ្ចឹងហើយបើឆ្លៀតពេលក្នុងចន្លោះនឹងបាននឹងឆ្លើយសំណួរដោះស្រាយបន្តទៀតបើអត់ទេអានឹងទាំងធ្វើម៉េចទេធ្វើរវល់ព្រោះក្នុងចាប់ពីស្អែកទៅនេះក៏រវល់រហូតដល់ដាច់ខែអញ្ចឹងវា
វាឆ្លៀតបាននឹងឆ្លៀតដូចធ្លាប់និយាយអញ្ចឹងណាធ្លាប់និយាយអញ្ចឹងថាមានពេលវេលាគឺនឹងដោះស្រាយសំណួរជាហូរជាហែបន្តនឹងចែកទម្លែកនៅវិធីសាស្ត្រនៃកិច្ចបដិបត្តិដល់បកណ្ណាពុទ្ធបរិស័ទបន្ថែមពេលណាអត់ពេលអានឹងយើងគិតតាមនឹងទៅណាអញ្ចឹងអរគុណច្រើនចម្រើនពរលីហើយថ្វាយគំនិតគ្រប់ព្រះអង្គគ្រប់គ្នាជួបគ្នាឱកាសក្រោយតាមពេលវេលាដែលអាចជួបគ្នាបានអរគុណច្រើន